ដែលមានអត្ថប្រយោជន៍នៃគ្រាប់ខ្នោអ្នកដឹងរួចស្រាប់ទៅហើយថាផ្លែខ្នោអាចញ៉ាំបានទាំងសាច់និងគ្រាប់របស់វាប៉ុន្តែមុននឹងបរិភោគគ្រាប់បានលុះត្រាតែយកវាទៅស្ងោជាមុនសិនអ្នកធ្លាប់ដឹងពីគុណប្រយោជន៍របស់ផ្លែខ្នោហើយក្នុងថ្ងៃនេះ Cambodia Flash News នឹងរៀបរាប់ប្រាប់តកតងទៅនឹងអត្ថប្រយោជន៍របស់គ្រាប់ខ្នោវិញម្ដង 1 គ្រាប់ខ្នោប្រឆាំងទៅនឹងជំងឺមហារីកនៅក្នុងគ្រាប់ខ្នោសម្បូរទៅដោយសារធាតុអង់ទីអុកស៊ីដង់ដែលវាមានមុខងារក្នុងការទប់ស្កាត់ការប៉ះទង្គិចនៃប្រព័ន្ធភាពស៊ាំនិងជួសជុលកោសិកា ADN ឡើងវិញ 2 រក្សាតុល្យភាពប្រព័ន្ធរំលាយអាហារគ្រាប់ខ្នោគឺសម្បូរទៅដោយជាតិសរសៃដែលវាជួយឲ្យដំណើរការប្រព័ន្ធរំលាយអាហារប្រព្រឹត្តទៅបានល្អ ជាពិសេសមិនបង្កឲ្យមានការទល់លាមកនិងទប់ស្កាត់ការរលាកពោះវៀនយ៉ាងណាមិញជាតិសរសៃក៏ជាប្រភពអុតិកដែលវាធ្វើឲ្យកកើតនៅមេរោគដែលល្អសម្រាប់សុខភាពនៅក្នុងខ្លួនប្រាណរបស់មនុស្សនិងទី3ប្រឆាំងនឹងមេរោគនៅពេលដែលអ្នកញ៉ាំអាហារខ្លះវាអាចធ្វើឲ្យអ្នកមានការរាករូសនិងមិនស្រួលខ្លួនប៉ុន្តែនៅពេលដែលអ្នកញ៉ាំគ្រាប់ខ្នោវានឹងជួយកាត់បន្ថយជាតិពុលនៅក្នុងខ្លួននិងមិនធ្វើឲ្យអ្នកឈឺទៀតទេសូមអរ